ើញស្រោមមលំពូត្រោជាអង្គចាដោយរូបជីវាដែលធ្លាប់មេត្តាប្រណីធ្នមជ្រោមបាញ់គុំគ្នាក្នុងប្រឡាយនឹងប្តីអូគុណធៀបការព្រៃតាថ្លៃបានទៅទីណាបងពេជ្រណិលមីប្រឹងរស់រយមើលលានសូមដូរជាទៀនក៏ព្រាពុំបានហាត់ថាអង្រឹងធ្លាប់ដេកអំរៃធ្លាប់ដឹងផលឡាចានឆ្នាំងសឹមសួរថាតាស្រោជីវាបាត់ទៅណាលើគិតតាវិចាសួរបងសួររកនុលអងម្ចាំងកុនតេលខ្នើយក្ទូមកែវក្ទូមមៀងម្ចាំងអើយទៅណាប្រលឹងបងអើយបងសែនរងាទំនួញគីតាចោចាប្រឹងស្រុកបៃលិនស្នែដូចសោបិនមីឆ្អិនគ្មានក្ដីមេតាបងយំរាល់ព្រៃស្រីសើជាមួយសង្សារដៃបងអោគីតាជីវោប្រងស្នែថ្មីអីលើគីតាវិចាសួរបងសួររកនុលអងម្ចាំងកុនតេលខ្នើយក្ទូមកែវក្ទូមមៀងម្ចាំងអើយទៅណាហើយប្រលឹងបងអើយបងសែនរងាទំនួញគីតាចោចាប្រឹងស្រុកបៃលិនស្នែដូចសូបិនមីឆ្អិនគ្មានក្ដីមេតាបងយំរាល់ព្រៃស្រីសើជាមួយសង្សារដៃបងអោគីតាជីវោប្រងស្នែថ្ម